រៀបរឿងពិតប្រតិយ័ងចាប់ពីសទ្ធាវាសមហាព្រហ្មដែលធំហឹកហាក់បាននិមន្តពោធិសត្វឲ្យចុះមកចាប់ទីបន្ទាប់ពីព្រះអង្គមើបញ្ចវិលោកណៈ5យ៉ាងបញ្ចវិលោកណៈនោះមិនដឹងជាអ្វីក៏បងប្អូនស្ដាប់ចុបីហើយអ្នកនិទានមិនខៃសេចក្តីមិនដឹងជាមានន័យយ៉ាងណាបញ្ចវិលោកណៈនេះដូចតទៅទី1សំឡឹងមើទ្វីបទី2ប្រទេសតាមបែបនិយាយដោយសង្ខេបមាន5ប្រការហើយចំណាយកាយទី3មើលតកោពូជពងសាទី4សំឡឹងមើអាយុសត្វកាលណាបើអាយុ100000ឆ្នាំក៏